ការចាប់អារម្មណ៍ក្រោយមានតារាTikTok 3 រូបមកស្រដៀងទៅនឹងលោកជីដេវីតវ៉ាន់ដានិងស្រីស្អាតលូរីនមហាជនពិតជាមានការចាប់អារម្មណ៍ខ្លាំងនៅក្នុងបណ្ដាញសង្គមនៅឃ្លីបវីដេអូក៏ដូចជារូបភាពប៉ុន្មានសន្លឹករបស់តារាTikTok ទាំង 3 រូបនេះដែលបានថតរូបទន្ទឹមគ្នាធ្វើឲ្យមហាជនគ្រប់គ្នាស្ទើរតែច្រឡំស្មានថាជាតារា ប្រចាំប្រទេសយើងគឺស្រដៀងទៅនឹងលោកជីដេវីតលោកវ៉ាន់ដានិងគូស្រីស្អាតលូរីនដោយមហាជនខ្លះលើកឡើងថាមើលមួយផ្លែស្មានតែលោកវ៉ាន់ដាអ្នកខ្លះទៀតក៏លើកឡើងថាមើលមួយផ្លែដូចតែមើលយូរទៅគឺខុសដាច់ស្រឡះតែម្ដងតើប្រិមិត្តវិញយល់យ៉ាងណាដែរចាថ្មីថ្មីនេះមានការចាប់អារម្មណ៍ខ្លាំងមែនទែនចំពោះរូបភាពដែលដូចទៅនឹងលោកជីដេវីតលោកវ៉ាន់ដាហើយនិងកញ្ញាលូរីនផងដែរទាំងការលេងទឹកមុខលេងស្ទាយសម្លៀកបំពាក